ແນ່ນຽງໄສສົບຄິມປະກາດໃຈຜ្លើຄືຊື່ມួយນີ້ເຈີມທີ່ສາທາລະນະຮູ້ປ້ຳຂຍາຖ້າຈົ່ງໄວ້ເລື່ອງລະສະໄນຫາຂອງນີ້ເຈີມໄດ້ກໍາລົງເມືອງແນ່ນຽງໄສສົບຄິມຕັ້ງແຕ່ບັງຮອດສາໄຜໄຜບັງຫາຍປີດໍາເລີຍໃບບັກຄູສະໄນຊື່ມួយນີ້ເຈີມນຸທ្វើឲ្យນີ້ເຈີມຖືບັນຫາຊົນເວງໃຫຍ່ນັງຈອດປະກັນນີ້ເຈີມລະຫົດດໍທະນະດະລະຫະສະນຽມຖ້າຊິປໍສາວ່າ ទោះបីមានការចោទប្រកាន់ពីសំណាក់មហាជនយ៉ាងណាកន្លងមកតារាចម្រៀងរូបនេះមិនដែលអើពើនោះឡើយតែគេមើលទៅដូចជារឿងធម្មតាសម្រាប់គេក្រោយមកទៀតនាយចើមក៏បានប្រតិកម្មឡាយបកស្រាយចំពោះការចោទប្រកាន់របស់មហាជនដោយស្នើឲ្យឈប់រាល់ការចោទប្រកាន់មកលើរូបនាយដោយគ្មាននរណាម្នាក់ដឹងច្បាស់ពីស្ថានភាពរបស់ពួកគេក្រៅពីពួកគេឡើយក្រោយស្ងប់ស្ងាត់មួយរយៈស្រាប់តែនៅព្រឹក ថ្ងៃទី2ខែកញ្ញាឆ្នាំ2022នាក់នាងសេងសុខឃីមដែលត្រូវជាសង្សារនឹងនាយចើមបានទម្លាយវីដេអូប្រកាសចែកផ្លូវគ្នាជាមួយនាយចើមជាសាធារណៈហើយថែមទាំងសរសេរផ្ដាំផ្ញើថានាងខ្ញុំសូមប្រកាសជាសាធារណៈថានាងខ្ញុំសេងសុខឃីមជាមួយលោកចើមបានបែកគ្នាហើយចឹងសូមបងប្អូនដែលជួបនាងខ្ញុំនៅខាងក្រៅឬក្នុង Facebook ទាំងអស់សូមកុំសួរអំពីលោកចើមពីនាងខ្ញុំទៀតខ្ញុំ ពិតជាមិនដឹងសូមចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាកុំថាអីឲ្យនាងខ្ញុំបែកគ្នាក៏ប្រកាសដែរព្រោះពេលស្រឡាញ់គ្នាក៏ផុសជាសាធារណៈឲ្យពុកម៉ែបងប្អូនដឹងហើយអញ្ចឹងបែកគ្នាក៏ផុសជាសាធារណៈឲ្យបងប្អូនដឹងជាមួយឆ្នាំត្រូវបានបញ្ចប់មិនឆ្លោះគ្នាដែរតែគេសុកសុកចង់បែកតែម្ដងរួចលើកហេតុផលចាស់ចាស់មកនិយាយដដែលគាត់ក៏គេមិនស្ដាប់មានតែបណ្ដោយទៅ 4 ខែក្រោយនេះថ្ងៃណាក៏ខ្ញុំយំដែរបានហើយរួចក៏បានបញ្ជាក់ថ្ងៃទី 24 ខែសីហាឆ្នាំ 2022ដែលជាថ្ងៃត្រូវបានបញ្ចប់